បងប្អូនឃើញពស់វាក្បែរគាត់ហ្នឹងពុកម៉ែបងប្អូនដឹងដែរទេថាពស់ហ្នឹងអាចរកត្រីឲ្យគាត់មួយថ្ងៃមិនក្រោមពី30គីឡូទេពុកម៉ែបងប្អូនយើងធ្លាប់តែស្ទូចត្រីធម្មតាហើយយើងធ្លាប់តែប្រើសត្វផ្សេងផ្សេងៗយកមកដើម្បីរកត្រីតែចម្លែកបងប្រុសម្នាក់នេះគឺគាត់យកពស់មករកត្រីពុកម៉ែបងប្អូនឥឡូវគាត់ចាប់ដើមយកអាពស់គាត់នេះកន្លែងណាដែលមានត្រីគឺគាត់ប្រឡែងពស់ហ្នឹងហើយហើយពស់ហ្នឹងទៅចាប់ត្រីឲ្យគាត់ពុកម៉ែបងប្អូនពិតជាចម្លែកមែនតើលើកទី1ហើយឥឡូវនេះគាត់ដើរមកឃើញអាអាធៀលត្រីនេះពុកម៉ែបងប្អូនខាងស្រុកខ្ញុំគេហៅធៀលត្រីហ្នឹងណាហើយគាត់ឃើញមើលទៅទំនងមានត្រីមែនតើយ៉ាងហើយគាត់ចាប់ដើមលូកដៃទៅដោយសារវាជ្រៅខ្លាំងពេកអញ្ចឹងណាដោយសារវាជ្រៅខ្លាំងពេកគឺគាត់លូកដល់ទេអញ្ចឹងហើយគាត់ចាប់ដើមអឺលូកបន្តិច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 ដើម្បីឲ្យអាត្រីហ្នឹងវាប្រះអញ្ចឹងហើយគាត់ចាប់ដើមយកពស់នេះយកពស់ហ្នឹងទៅដាក់ចូលក្នុងអារុនហ្នឹងពុកម៉ែបងប្អូនដាក់ចូលនៅក្នុងរុនហ្នឹងដើម្បីឲ្យពស់ហ្នឹងចាប់ត្រីហ្នឹងវាពិតជាចម្លែកមែនទែនពុកម៉ែបងប្អូនយើងអត់ដែលដឹងទេហើយពុកម៉ែបងប្អូននេះអាពស់ហ្នឹងវាចាប់ដើមប៉ះត្រីវាចាប់ដើមលូនទៅតែម្ដងពុកម៉ែបងប្អូនហើយពុកម៉ែបងប្អូនណាដែលធ្លាប់ឃើញវីដេអូបែបនេះហើយពុកម៉ែបងប្អូនណាដែលធ្លាប់សាកធ្វើបែបនេះពុកម៉ែបងប្អូនចង់ដឹងមើលឥឡូវគាត់ចាប់ដើមយកអាពស់ហ្នឹងចូលមានឲ្យម៉ែត្រីផ្ទុកប៉ុណ្ណាណៃពុកម៉ែបងប្អូនពិតជាលយមែនទែនអញ្ចឹងហើយខ្ញុំធ្លាប់ចាប់ត្រីដែរពុកម៉ែបងប្អូនអាត្រីខែប្រាំងយើងហ្នឹងគឺវានៅតាមក្នុងរុនអញ្ចឹងអញ្ចឹងហើយខ្ញុំមានជាប់ជីកមានអីជីកអញ្ចឹងណាខ្ញុំអត់ដែរយកពស់ទៅដាក់អញ្ចឹងទេពុកម៉ែបងប្អូនមើលពុកម៉ែបងប្អូនត្រីច្រើនមែនទែនហើយវិធីសាស្ត្រនេះពុកម៉ែបងប្អូនណាធ្លាប់ធ្វើពុកម៉ែបងប្អូនណាមិនធ្លាប់ធ្វើពុកម៉ែបងប្អូនកុំភ្លេចជួយ comment នៅវីដេអូខាងក្រោមនេះផងពុកម៉ែបងប្អូនហើយខ្ញុំវីដេអូនេះផងដែរខ្ញុំយកមកពីគេណាពុកម៉ែបងប្អូនគឺយកមកពីប្រទេសគេទេអញ្ចឹងហើយដោយសារតែខ្ញុំឃើញចម្លែកចម្លែកបែបនេះពុកម៉ែបងប្អូនបានខ្ញុំយកមកចែកជូនពុកម៉ែបងប្អូនទស្សនាទៅអញ្ចឹងហើយ។